ក្រុមជាជនជាតិទីគោរពរដ្ឋបាលអសិទ្ធិនិងចំណីអាហាររបស់สหរដ្ឋអាមេរិកបានប្រเมិនចំពោះបញ្ហារលាកបេះដូងដែលកើតឡើងលើអ្នកដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19 Pfizer និង Moderna ជាពិសេសនោះគឺក្រោយចាក់ដូសទី2ដែលរោគសញ្ញានឹងចាប់ផ្ដើមក្រោយចាក់ដូសទី2បានរយៈពេលពី2ទៅ3ថ្ងៃ នាយកតកអសត់អាមេរិកនៅថ្ងៃសប្តាហ៍នេះបានបញ្ថែមការប្រเมินមួយទៀតអំពីបញ្ហារលាកបេះដូងដល់ក្រុមរលឿនអ្នកដែលបានចាក់វ៉ាក់សាំងបង្ការកូវីដ -19 របស់ក្រុមហ៊ុនអាមេរិកអាឡម៉ង Pfizer BioNTech និងក្រុមហ៊ុនអាមេរិក Moderna នេះបតាមការជំផ្សាយដាសា Padermeter នៅព្រឹកថ្ងៃសៅរ៍ទី26ខែមិថុនាឆ្នាំ2021រដ្ឋបាលចំណីអាហារនិងឱសថអាមេរិកដែលហៅកាត់ថា FDA បានគូបញ្ជាក់ថាវ៉ាក់សាំងនីមួយៗអាចបង្កឲ្យមានហានិភ័យដូចជាការរលាកសាច់ដុំបេះដូង ជំងឺរលាកស្រោមបៃដងជាពិសេសក្រោយពេលចាក់វ៉ាក់សាំងដូសទី2ដោយចាប់ផ្ដើមជិញរោគសញ្ញាក្នុងរយៈពេលពី2ទៅ3ថ្ងៃក្រោយការចាក់វ៉ាក់សាំង កំត្រឹមថ្ងៃទី11ខែមិថុនាមានករណីរលាកសាច់ដុំបេះដូងនិងរលាកសរសៃបេះដូងច្រើនជាង1200ករណីត្រូវបារីការទៅកានបណ្ដាញនិរិកាជំងឺសញ្ញានៃការចាក់វ៉ាក់សាំងអាមេរិកក្នុងចំណោមវ៉ាក់សាំងដែលត្រូវបានអភិវឌ្ឍឡើងដោយប្រើប្រាស់បច្ចេកវិទ្យា mRNA ប្រហែល300លានដូករណីទាំងនេះ53%អាចត្រាខ្ពស់ចំពោះបាររោះក្នុងក្នុងមួយសប្តាហ៍បន្ទាប់ពីការចាក់វ៉ាក់សាំងដូសទី2មជ្ឈមណ្ឌលគ្រប់គ្រងនៅបង្ការជំងឺឆ្លងអាមេរិកដែលហៅកាត់ថា CDC បានកំណត់អត្តសញ្ញាណអ្នកជំងឺ រលាកបេះដូងដែលបានជួបសម្រាប់ជាបាននៅមន្ទីរពេទ្យចំនួន309អ្នកដែលពួកគេមានអាយុក្រៅ30ឆ្នាំដែលក្នុងនោះមាន295អ្នកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យហើយក្រោយជាសះស្បើយក៏បញ្ជាក់ថានាយកតកឱសថនៅក្នុងប្រទេសជីចរ៉ានបាននឹងក compung សិបអង្គទេសឬករណីរលាកសាច់ដំបេះដូងនិងរលាកស្រោមបេះដូងដែលត្រូវបានរកឃើញញាក់ញွមឬបរិសុទ្ធបន្ទាប់ពីការចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ឬ Moderna ដែលអភិវឌ្ឍឡើងដោយប្រើប្រាស់បច្ចេកវិទ្យា mRNA នេះជួញវិញបញ្ហានេះគឺ ហ៊ុនវ៉ៃហ្សើនិងមដាណាមិនបានឆ្លើយតបភ្លាមភ្លាមចំពោះសំណើស្នាសូមការធ្វើអត្ថាធិប្បាយនៅឡៅនោះទេកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ